ំអូនផងអូនយាត្រាកាអីសាយមកមួនឡងចាំចិត្តមេត្រីត្រលេឃើញថ្លៃថ្លៃញញឹមស្រស់កាច់កាអ្វីមកកាច់កាអ្វីញ៉ាំងសបាយចិត្តណាងម៉ែឲ្យមានប្តីម៉ែអើយអើយម៉ែមិនចង់ធ្វើស្រែចង់ធ្វើលោកស្រីតាលេងតាលេងក្នុងសួនកាច់កាចេញនួនកាក្តាំងងារប្រចាំអូនផងប្អូនយាត្រាកាអើយសៅមកមួនឡងចាំចិត្តមេត្រីប្រលេឃើញថ្លៃថ្លៃញញឹមស្រស់កាច់កាអ្វីបងកាច់កាអ្វីញ៉ាំងសបាយចិត្តណាស់ម៉ែឲ្យមានប្តីម៉ែអើយអើយម៉ែចង់ធ្វើស្រែចង់ធ្វើលោកស្រីWhere?